ខេបាទសួស្តីបងប្អូនទាំងនេះបាទស្វាគមន៍មកកាន់ឆាណែលថៃវិលចាយឥឡូវនេះយើងមើលកូវតាសទ្ធី155អូ140 plus pro បាទ140 plus pro នេះគឺសេរីថ្មីណាបងប្អូនទាំងនេះបាទសេរីថ្មីធំមួយសុទ្ធទីដៃគេហើយសម្លាញ់សងខាងគឺដៃវាកែរូបរាងអស់ហើយបាទភ្លើងវាភ្លឺច្បាស់ល្អជាងមុនទៀតណាបងប្អូនទាំងនេះបាទអាចបំបាយទុនតុនឥឡូវយើងមកមើលរូបរាងវាទាំងអស់គ្នាណាបាទអីថ្មីបងប្អូនទាំងនេះបាទយើងតឡានដាក់តាំងឲ្យបងប្អូនមើលទេបាទសម្រាប់ពុកម៉ែហ៊ុនទៅចង់បានអីអាចត្រេកត្រោបានណាសម្រាប់ជុំតុនណាបាទថ្មីហើយកេះបាទអានេះយកអត់ទាន់ចាប់ភ្លើងសញ្ញោឬកលៃសាក់ស្នាងសាក់ទូរស័ព្ទចូលទេបាទតោះត្រូវយើងចាប់ចូលបាទបាទអូខេតោះបងប្អូនអរគុណនេះបាទបាទចង់បានបាទសូមប្រតិភូមកបាទបាទនេះថ្មីហើយកេះបងប្អូនអរគុណនេះបាទបាទថ្មីហើយកេះនេះបាទគូតាសទ្ធី140បាទ140ផ្លាស់ប្របាទមានសញ្ញាស្វ័យស្ដាំមានកន្លែងសាក់ទូរស័ព្ទមិនដែរណាបងប្អូនអរនេះចង់បានហ្នឹងបាទអាចទៅលេខទំនងបានណាបាទតម្លៃទុនតុនណាបងប្អូនអរនេះបាទស្អាតហើយថ្មីបាទថ្មីហើយកេះបាទបាទសម្លាញ់សងខាងគឺដែកបងប្អូនណាបាទគឺអេមខ្លាំងមែនទេបាទថ្មីនេះហើយកេះនេះគឺយើងតឡើងដាក់តាយបងប្អូនមើលអត់ទៅបានចាក់ប្រេងចាយទេបាទស៊ីមបងប្អូនស៊ីមបងបាទស៊ីមបងបងប្អូននេះបាទស្អាតខ្ចីញ៉ៃបាទបាទខ្ចីញ៉ៃនេះបងប្អូននេះបាទបាទស្អាតបាទបាទខំសុទ្ធពីលើមកខែបងប្អូនហើយចង់បាននេះរួចរាល់ឡើងបាទតម្លៃទុនតុនបាទអេខ្វាំងវិញនេះបាទស្អាតណាស់បងប្អូននេះចង់បានអីរូបរាងឡើងបាន140បាទអូខេសម្រាប់ពុកម៉ែបងប្អូនចង់បានបាទអេមបាទភ្លើងវាមកអេមបាទបាទបាទអេខ្លាំងណាស់បងប្អូននេះបាទស្អាតបាទបាទអេខ្លាំងមែនទែនណាសម្រាប់គូតាអធី140ផ្លាស់ប្រូនេះគឺសេរីថ្មីបងប្អូននេះបាទអឺសេរីថ្មីបងប្អូននេះបាទភ្លើងសញ្ញោមកអេមានកន្លែងសាក់សាក់ក្នុងដៃទៀតណាបាទអេខ្លាំងមែនទេណាបាទបាទអូខេបងប្អូនចង់បានអីអាចត្រេកត្រូវបានណាតម្លៃទុនតុនបាទនេះថ្មីហើយកេះយើងមិនបាច់មើលចឹងបងប្អូនមើលបាទ model in Thailand បាទអូខេបាទស្អាតបាទបងប្អូននេះវត្តថ្មីអានេះគឺដែកដែរបងប្អូនណាបាទស្របដែរដែរអូខេបាទថ្មីនេះយើងតឡើងដាក់តែបងប្អូនមើលណាបាទតោះសម្រាប់ពុកម៉ែបងប្អូនចង់បានគូតាសទ្ធី140សេរីថ្មីបាទភ្លើងវាសងបងប្អូនណាភ្លើងវាសគឺយើងចង់ខ្ជួយយប់អីរស់ដីយប់អីគឺអេមមែនទេណាបងប្អូនណាព្រឺច្បាស់ល្អបាទសម្រាប់អ្នកធ្វើការយប់អីគឺអេមខ្លាំងបើកបបយប់អីបាទដឹកត្រូវដឹកស្រែបាទដឹកត្រូវបាទដឹកស្រែបាទដឹកស្រូវបាទលក់ពេលយប់អីត្រូវហើយបាទជាកសិករយើងចង់បានហ្នឹងបាទបាទតោះបងប្អូនអស់នេះបាទតម្លៃទុនតុនបងប្អូនអស់នេះចង់បានហ្នឹងរូបរាងណាបាទសម្រាប់ពុកម៉ែបងប្អូនចង់បានបាទអាចត្រូវមកថៃវិញចាយបានណាបាទបាទមកអេបងប្អូនអស់នេះបាទស្អាត
បាទសុភាបាទសេរីថ្មីបាទ022បាទបាទនេះថ្មីយុទ្ធឡានអតាយបងប្អូនអរគុណចំពោះការតាមដានទស្សនាវីដេអូខ្ញុំតាមពីដងផូតូសបខ្ញុំទៅជិច follow page Facebook ថៃវិញចាយជាមួយបងប្អូនណាដើម្បីទទួលបាននៅវីដេអូថ្មីនិងបាយពិសេសអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ